Kau heran sensor. Sensor baik. Tepi angin. Guys, suhu pum tu ni. Nang kang penung. Nang ai. Baso menyar kerap acara suhu primer kepungan tambahan kap sana itu tuar bahkan rumkang ye posting TV. Kerusi posting media bantu muda bantai dengan kami bengkal kap siap al ke bah borah mana baku menih kiri sora bah bengkal penyap siap al baku tuh kau celuh yang cakap teh celuh yang mesti apa sih ni cakap mana bah primer ini kunci terpip dari kerongkangi kepung berkap sah bentop tual bah kui kerana borah banyak kui bah kui bah kena ni kepung makal kacau rasa berakan lebih kau sang sah kau ramen panjang tual kluan bah tu bà bằng co cam nhập ở là sang sai tầm miền ở sang sai tầm miền ở bà bây giờ chia sẻ một sao đây cứ toàn đăng rồi bà đây bàn tay cái nạn đi cái vùng mà co cam nhập ở làm tên bà đã sao để bộ đạo thằng lừa đứng cứ cứ nhận phép hết cứ miền là cá cái đạp đáy bà cái đạp cái đáy cứ mình khai smart cái bàn tay tiếp đi mà đó mà cứ mình khai và smart cái bàn tay đi mà thôi được khơi đi khơi thôi ต้องหัดก้อนแต่ก้อนเป็นปั้นเพื่อนกันเหมือนเช่นกันตัดช่วยหรือเปล่ามาเอาหนึ่งต้องสมุยตาคุณมาดูเนี่ยต้องจะต้องนี่สั่งใส่แต่การในประปรายที่เราคือขมายเป็นขมายที่แบบขมายที่การนั้นคือผมประกอบการเนี่ยบ้างก็คือสารก้อนเป็นกายเป็นกายอย่างเงี้ยอย่างเงี้ยแต่มันต้องถือแบบชีวรอดเป็นการไฟคลายบ้างถือเป็นการทำสมาร์ทเกจจมันถือการ บ่าเป็นเมื่อคืนใช่บ่าคือนี่การกระดับบ่าคือชูวาปีเป็นเมื่อคืนชูวาปีเป็นเมื่อคืนนี่คือการในกลางเรือนี่คือบ่าคือคางบราคอนดูคือเป็นการกระดับได้สมัยตะคางสมาร์ทเกจก่อนมาก่อนเป็นการคลายได้เป็นเมื่อบ่าคือก่อนเป็นการคลายสมาร์ทเกจที่สมัยตะวันตกนั่นคือกระโปรงมังกรกับเช็ดเอิร์ลบ่าในวันที่ตันคือสันโนบรีชูวาปีบ่าขณะนี้คือในสังกัดมาสำรองกรอง ใบทางการแทนก็ในสังกัดกลางทุ่งคันแสนศพเป็นมันหัวใจบาปไปกี่บุกตอนก่อนมาหมดดอสังกัดสำรองกรองคันฟูเซนเจย์ขณะนี้ข้างสมาร์ตเกจมาข้างสมาร์ตเกจในกรอบบาปสำรองกรองก่อนกระโปรงแต่กาปีบาเนื้อกระไรกระหายต่างๆบุกคลายจะเป็นการในหังซาบาตะเลือบชีพรอดได้ก่อนกระโปรงเป็นการบาไฟคลายบาปริมัดบาชูบาปีบาบา บ้าเป็นเม็ดเคยย้ายบ้าคือตีตั้งคือเนื้อบริชูวาปีบ้าเนื้อสังกัดสำรองกรอมให้ตามประพบปอดไม่คือการแฮตคือเนื้อสังกัดกลางทุ่งคันเซนซอกแต่ละเพียกีนั่นคือก่อนหมดดอลสังกัดสำรองกรอมขณะนี้คือกระโปรงมังกรการยับอาคลาเมนเทนบ้าดอลบางปนเจ็บโรคจิตอัญญาทอมเป็นสมาร์ตเกจก่อนกระโปรงมังกรปีบ้าเนื้อกลายการแฮตนั่งไงบังกรการยับอาหนังไงบ้าเอาคนมาประชุมช่วยใจรุ่มเลยมาต่อพ้องให้นี่คือเนื้อเฟลว์เลยผมไว บาปริมันคือเท่าไรผมใบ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 บาปริมัน
ប៉ុន្តែភាគីខាងបុរសនោះគាត់អត់មានការបាក់ខ្លាចដូចជាក្រុមអលិសមត្តកិច្ចទេគាត់នៅតែមានកាយវិការក្តាប់ដៃបាក់ក្តាប់ដៃបាក់ដោយមិនខ្លាចបាក់សមត្តកិច្ចចោះឡើយ ตอนนี้คือជាបទភាពរੂមនៅរសៀលថ្ងៃទី 8 ខែធ្នូឆ្នាំ 2021 បាទ
ក៏បានបាទសំរងក្រុមគាត់ចុះមករកទីតាំងកន្លែងកើតហេតុហ្នឹងក៏បាទធ្វើការការពារបាទប្រុសខាងលើបាទខ្លាចមានកើតបាទរឿងអ្វីផ្សេងទៅផងដែរនេះឃើញបាទមានសមត្ថកិច្ចគាត់មកជាច្រើនអ្នកមែនទែនបាទក្នុងបាទប៉ុស្តិ៍សំរងក្រុមគឺបាទគឺចូលចិត្តដប់អ្នកប្រៀបគឺចូលចិត្តដប់អ្នកហើយខាងសមត្ថកិច្ចក៏ដូចជាបាទខាងបងបងសន្តិសុខបាទហ្នឹងក៏គាត់បានមកដល់បាទកន្លែងបាទច្រើនអ្នកមែនទែនដើម្បីការពារបាទការពារខ្លាចមានរឿងបា
ប្រិមត្តបាទហើយគឺបាទគឺទីតាំងនៅប្រៃឈ្វាពីរបាទនៅផ្លូវលេខ8បាទនៅក្នុងសង្កាត់បាទគឺថាកើតហេតុក្នុងសង្កាត់សំរងក្រមប្រិមត្តហើយសង្កាត់សំរងក្រមតែគណៈនេះគឺគាត់បានមកដល់សង្កាត់អូកើតហេតុសង្កាត់ក្រាំងធ្នងខណ្ឌសែនសុខតែគណៈនេះគឺគាត់បានមកដល់សង្កាត់សំរងក្រមហើយបាទយើងឃើញវត្តមានមកសង្កាត់បាទសំរងក្រមបាទសមត្ថកិច្ចនេះប៉ុស្តិ៍សំរងក្រមគឺគាត់មកច្រើនមែនទែនគឺមកការពារផ្លាច់មានអបង្កហ៊ុនស
បាទកាលនេះគឺជាគិតបាត់មានសមត្ថកិច្ចបាទពោះស្រង់ធ្នុងប្រកួតបានមកដល់ទីតាំងបាទនៃកន្លែងបាទកាលនេះបាយយកទៅធ្វើការសាកសួរបាទបន្តនៅឯពោះបាទនគរបាលបាទនគរបាលក្រាំងធ្នុងបាទបន្តមកដល់ហើយបាទកាលនេះគឺកំពុងបង្កកាផ្ញើឲ្យខ្លាំងមែនទែនបាទនៅទីតាំងបាទនៃកន្លែងដែលបាទកាត់ថារកខាងលើគឺបានបាទទៅមុខផ្ទះជីវរដ្ឋបាទហើយក៏បាទអត់មានឱកាសវិការបាទគួរភ័យខ្លាច បាទគួរភ័យខ្លាចទើបរីការរខាងសមត្តកិច្ចបាទគាត់ចុះមកបីជួអន្តរាគមន៍មកផងដែរហើយគឺឃើញគណៈនេះគឺវត្តមានបាទសមត្តកិច្ចក៏គាត់បានមកដល់បាទកន្លែងបាទគាត់ហើយនឹងឲ្យដើម្បីនាំបាទជនបាទបុរសខាងលើបាទយកធ្វើការសាកសួរ បាទព្រមិត្តនោះគឺខាងបងសមត្ថកិច្ចកំពុងសាកសួរបាទកំពុងធ្វើការសាកសួរទៅខាងម្ចាស់ផ្ទះបាទដែលបងរស់ខាងលើហ្នឹងបាទមកមុខផ្ទះរបស់គាត់ដែលគាត់កំពុងតែហៅកៅអៅព្រមិត្តបាទ បាទបាទខ្ញុំមកនៅខាងគឺគាត់អត់មានកម្រាមណាខ្ញុំកងហៅឲ្យខ្ញុំខកគឺគាត់ដល់ស្លុយពីកាយមកចូលត្រង់ចូលទៅស្រុយហ្មងខ្ញុំដល់ចូលគាត់ខ្ញុំអត់ដឹងតែគាត់ស្ទេអន្ទ្របអញ្ញាតដល់ឯងបាទគាត់ស្ទងរកណាគេអត់ឆ្លើយមកយកហ្មងខ្ញុំស្មានគាត់គោទៀតគាត់មកគាត់ទៅតែបកាដូចគោអញ្ចឹងណាបាទបាទចាហើយដល់ពេលហួយទៅគាត់មកមកស្ទុះមកគាត់និយាយជិះសលេងស្រែកគម្រាមខ្វាញ់គម្រាមអីអញ្ចឹងទៅហើយខ
បាទបងបាទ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 បា
ហើយបាទពោះបាទសម្រងក្រុមដើម្បីចុះមកធ្វើការបាទគាត់នឹងសាក់សួរដែរបាទនៅព្រឹកនេះបាទបាទខាងរបស់យើងកំពុងតែធ្វើការនៅក្នុងចំណុចទីតាំងនេះហិចតើឡងមកបរិយទាំងដល់មិនបានការធ្វើអីទាំងដល់ហើយតែហេតុការទីតាំងនេះគឺអព្រំប្រទល់ខាងពោសែនជ័យនិងខាងសាក់សួរបាទគឺឆ្លៃខ្ញុំបាទព្រឹកនេះឡើយនេះគឺបរិយខាងលើគាត់ធ្វើដំណើរទៅទៀតហើយហើយបាទឡើងគឺឃើញថារបស់វាសមត្ថកិច្ចបាទទាំងពីរខាងក៏គាត់បានមកដល់ទីតាំងបាទន
ដែលគាត់ចង់ បាទហើយឥឡូវនេះគឺកំពុងបង្កការបាទឥឡូវគឺបងរបស់គាត់បានដើរទៅទៀតហើយបាទហើយតាមការខមមិនរបស់ប្រិមិត្តគឺគាត់បានថាបរិសខាងលើតែអ្នកបើកឡានដោយសារដូចសភាពស្រវឹងអញ្ចឹងប្រិមិត្តដែរបាទបាទណានេះគឺកំពុងបង្កការចាក់ឡានទៅខាងសមត្ថកិច្ចបាទនគរបាលប៉ោះបាទប៉ោះក្រាំងធ្នង់ក៏ដូចជាប៉ោះបាទក៏ដូចជាប៉ោះសំរងក្រមក៏កំពុងធ្វើការសហការគ្នាបាទឃាត់បាទនៅបរិសខាង បាទលើរឿងហ្នឹងដែរដើម្បីយកទៅសាកសួរបាទនៅឯប៉ោះបាទក្រាំងធ្នង់បាទបន្តប្រិមិត្តតាមនេះគឺគេថាកំពុងបង្កការចោទអ្វីមែនទេដល់បងប្អូនជីវរតទាំងបាទបុរីបាទទាំងឯឈូកបាពីរហ្នឹងតែម្ដងបាទប្រិមិត្តបាទបាទយើងក៏អត់ដឹងថាគាត់ហ្នឹងគឺមានបញ្ហាសតិអារម្មណ៍ស្រាប់យ៉ាងណាបាទឬក៏មានបញ្ហាផ្លូវចិត្តបាទ បាទកន្លែងផ្សេងនេះហើយខាងបងបងស្មាតគាត់ក៏បានជាយាមបាទធ្វើដំណើរបាតតាមបាទគាត់ប្រាប់ផងដែរខ្លាចបរិសខាងលើហ្នឹងគឺបង្កបាទបញ្ហាបាទផ្សេងទៀតបាទទៅលើបាទជីវរតបាទផ្សេងផ្សេងថាមុននេះគឺមានបងស្រីអត់មានកម្លាំងការបញ្ជាក់បាទរបស់បងស្រីហ្នឹងគឺបាទគឺគាត់គណៈពេលគាត់កំពុងចូលហៅការមកទាំងក៏បរិសខាងលើមកបាទមកដល់ឈរពីក្រោយហើយក៏ស្រែកគំរាមប្រិមិត្តណាបាទក៏ស្រែកយកគំរាមបាទស្រែកគំរាម បាទស្រែកគំរាមបាទធ្វើឲ្យគាត់មានការភ័យខ្លាចរត់ចូលក្នុងផ្ទះហើយក៏ទៅហៅទៅខាងសមាជិកបាទក៏ដូចជាបាទសន្តិសុខបាទគឺចុះបញ្ជូនអត្រាគុំផងដែរឥឡូវយើងគណៈពេលនេះគឺឃើញថាបាទសមាជិកទាំងពីរខណ្ឌបាទទាំងខណ្ឌពូសែនជ័យនិងខណ្ឌសែនសុខបាទប៉ោះក្រាំងធ្នង់និងប៉ោះសំរងក្របគាត់ក៏បានមកដល់ទីតាំងបាទនៃបាទកន្លែងដែលបាទប្រិមិត្តនេះបាទ បាទពេលមកគឺយកបាទគាត់យកទៅមេលីគេស្រួលមួយអត់ចង់មួយអាចកាយមិនសិតបងបាក់ម៉ែកុលនេះម៉ែកុលឯងកុលបងម៉ាញ់ហ្នឹងបាទព្រមរត់គឺគាត់យកទៅបាទយកទៅប៉ោះបាទដើម្បីខុសខ្លួនសំរិមហ្នឹងហោសាតែបាទបរោះខាងលើហ្នឹងគឺគាត់អត់ស្ដាប់សមត្ថកិច្ចទេបាទគាត់អត់សមត្ថកិច្ចអញ្ចឹងធ្វើបើធ្វើឲ្យមានការបង្កការខ្ញាប់អើល បាទខាងឡើយគឺខាងបងប្អូនសមាជិកគាត់បានបាទខតហើយពេលគាត់ខតហើយដោយសារតែប្រុសលើគឺគាត់មានការខ្លាចបាទសមាជិកទេទើបចឹងហើយគឺសមាជិកគាត់បាទចាប់បាទខតតែបងប្អូនបាទសូមម្ចាស់គឺទីតាំងនៃកន្លែងកំពុងបង្កការចាប់អើលគឺនៅក្នុងបាទបុរីឈូកវ៉ាពីរដែលប្រមតុលជាមួយនឹងខាងសង្កាត់ក្រាំងធ្នង់និងសង្កាត់បាទសំរងក្រម ขณะนี้คือกระปุกมังกรการจับอาคารมันเต็มเต็มบ้านเนื้อที่ตั้งกันเรื่องนั่นคือดาซาบราคันเลือกก็ไม่สนับบ้าสมัติกันเต็มก็อาซาสมัติกันเต็มนะบ้าให้ดาซาเป็นการเพลย์คลายคลั่งขณะนี้คือข้าสมัติกันก็โยกเตอร์ป๊อบ้านก็บ้าละครั้งทุ่งแล้วไม่ถือการสะสัวบ้าเป็นการสะสัวมันต้องได้
បាទព្រមិមរបស់គឺជួនដងខ្សែខាងលើបាទត្រូវបានកម្លាំងរបស់សមត្ថកិច្ចនគរបាលប៉ោះប៉ះខាងក្នុងគឺគាត់យកទៅប៉ោះបាទខាងធនបីធ្វើការបាទសាក់សួរបាទព័មមានបន្តផងដែរថាបរិសុទ្ធលើក៏មានបញ្ហាអ្វីបាទគាត់វិញបាទបានជាបោះស្រែកបាទគម្រាមបាទធ្វើឲ្យមានការបាទភ័យខ្លាចបាទនគរការចាប់អើបាទដល់ខាងបងបងជីវរត់រូជាសន្តិសុខក្នុងជាសមត្ថកិច្ចបាទនគរបាលប៉ោះបាទទាំងពីរខាងទាំងម្ដងគឺទាំងខាងបាទក្រាំងធ្នង់និងខាងបាទ សង្កាត់ក្រាំងធន់និងសង្កាត់តម្រងព្រមព្រៀងមិនណាបាទបាទបាទអរគុណក្រុមប្រធានបាទប្រិមិត្តរកការតํานានទស្សនានគ្រប់ត្រួតបាទរកការផ្សាយផ្ទាល់របស់ភេយផុសទូទីឬផុសសុមរៀកគណៈលើខាងនេះបាទក្រុមការងារជួបគ្នាអមលីងបោះកាក់អីយ៉ាងមិនឡើងបានបាទ ចាំចាំទីបងអូបាននេះលេងអមេកលលេងបាទព្រមិមថាសូមបញ្ជាក់ប៉ុណ្ណេះគឺហេតុការណ៍លើនឹងគឺកាត់ហេតុនៅទឹកដីសង្កាត់ក្រាំងក្នុងខណ្ឌអសានសុខរាជធានីភ្នំពេញតែនេះគឺបរិសុទ្ធខាងលើដែលបង្កការភ្ញាក់ផ្អើលនឹងគឺត្រូវបានសមត្ថកិច្ចបាទនគរបាលបាទប៉ោះបាទក្រាំងក្នុងគាត់យកទៅធ្វើការសាកសួរហើយថាមូលហេតុអ្វីទើបបណ្ដាលគាត់បាទដល់គម្រាមបាទធ្វើបង្កការកាប់ចាប់ផ្អើលដល់ជីវរដ្ឋដែលរស់នៅក្នុងបរិយាឈូ
ក្រុមការងារកំពុងធ្វើការផ្សាយបន្តផ្ទាល់បាទលោកភុំទៀតនេះកណៈវេលាស្មាតនេះខ្ញុំបាទរវិស្នារួមនឹងក្រុមការងារក៏សូមអរគុណនិងសូមបញ្ចប់បានការឡាយត្រឹមតែប៉ុណ្ណេះបាទមានព័ត៌មានអ្វីថ្មីថ្មីបន្តទៀតក្រុមការងារធ្វើការផ្សាយជួបប្រិមត្តទស្សនាជាបន្តបន្តផងដែរគណៈវេលាស្មាតនេះខ្ញុំបាទសូមអរគុណនិងសូមបញ្ចប់បានការឡាយត្រឹមតែប៉ុណ្ណេះបាទសូមមេត្តាខន្តីនៅពេលទូផងដោយសារតែដំបងឡើយគឺ បាទតាមព័ត៌មានបឋមព្រីមណាព័ត៌មានបឋមក្នុងការងារទទួលបានគឺបុរសទាំងលឿនគឺដើរមកគម្រាមមកជិះរត់ធ្វើឲ្យមានការភ័យខ្លាចអរគុណច្រើនមែនតើគណៈពេលនេះខ្ញុំបាទរួមនឹងក្រុមការងារសូមបញ្ចប់បានការឡាយត្រឹមតែប៉ុណ្ណេះមានព័ត៌មានអ្វីថ្មីថ្មីបន្តទៀតក្រុមការងារធ្វើការផ្សាយជួបប្រិមត្តទស្សនាជាបន្តបន្តផងដែរអរគុណបាទ